với một song viên stung miền Tây thằng ngày đi vinh cái lá co tiếng pí khoai bằng cung cừu rùi rò hài bằng cưa cờ hòm không đi mà ria bằng cưa khiếu khla khôn sực chôm phe thua anh nhà cái đá cứ lục hi nè lục hi nè đã chỉ cừu bằng bắc nơi nông khla bắt đá anh chặt tuần mà ប្រងព្រៀបប្រកួត ចំនួនការគ្រូគឺវងណយ គូអន្តរជាតិទី1គឺជាគូប្រកួតលក្ខណៈមិត្តភាពរវាងកម្ពុជាជាមួយនឹងថៃទឹកទី1 round 1 ទឹកទី1 round 1យប់ទី1បងទូលក្រហមខឹមឌីម៉ាបងទូលខៀវខ្លាគុនសឹកជុំផែធัวលក្ខណៈមិត្តភាពអន្តរជាតិកុំភ្លេចថ្ងៃទី7នេះយើងក៏មានការប្រកួតបាល់ទាត់នៅពហុកីឡដ្ឋានជាតិដែរនិយាយរួមទៅគឺសម្បត្តិលោកអស់ហើយប្រិមត្តកសិជនអញ្ចឹងគឺតាមដានទស្សនាការប្រកួតតាមរយៈទូរទស្សន៍ BTV បងប្អូនតែអត់បានជាវសម្បត្តិចូលរួមទស្សនាទេសូមមេត្តាកុំទៅពហុកីឡដ្ឋានជាតិអីកុំឲ្យខកដំណើរកុំឲ្យខាត់ពេលវេលាទស្សនាតាមទូរទស្សន៍ទៅកុំឲ្យដោយការប្រកួតលោកមុនគឺមានគេថាសកម្មភាពក៏មិនអាចទទួលយកបានទេមានតែការសម្របចូលក៏ដូចជាផ្លាស់របងគ្រោះថ្នាក់មែនទែនបាទអញ្ចឹងក៏មិនបើអត់មានសម្បត្តិទេគឺមើលទូរទស្សន៍បាទនៅស្រុកគេគេធ្វើទៅចឹងទេប្រិយមិត្តទេសជនមិនមែនតម្លៃអីទេអត់ទិញសម្បត្តិអត់ទាន់អត់បានមើលគឺជារឿងធម្មតាទេជាយាមនៅក្រោយម្ដងទៀតបាទតទៀតខឹមឌីម៉ានឹងខ្លាគុនសឹកទឹកទី1នេះគេថាសាឡបងបច្ចេកទេសគ្នាសិនមកជើងស្ដាំរបស់ឌីម៉ាអាមិនគេហៅកម្ដៅសឹកដុំបាទតទៀតកម្ដៅសាច់ដុំវាជាសាច់ដុំក្តៅឡើយបើតែក្តៅតាំងពីម៉ោង4ហ៎ក្តៅដល់ម៉ោង4ហ្នឹងក្តៅតាំងម៉ោង4ភាសាក្រៅវងណយគេប្រកាន់សង្វៀននេះហើយជាមួយចាន់ស៊ីណាក៏ក្រៅហើយជាមួយចាន់ស៊ីណាបាទតែពីប្រកបជុំជួននៅវងណយធ្វើបានល្អណាបាទល្អហើយប្រកបទី3នៅក្នុងសង្វៀននេះគេធ្វើបានអត់បាទបាទខំឌីម៉ានេះក៏ជាបេក្ខភាពមួយក្នុងចំណោមកីឡាករទាំង4រូបដែរហើយជាមួយទាំងប្រាក់$6,000តែរាប់បានទៅលើដែរក្នុងចំណោម4នាក់ហ្នឹងគេទៀតអ្នកប្រដាល់ខឹមឌីម៉ាទាំងប្រដាល់នឹងការសិក្សាមិនអត់អត់ចោលមួយណាទេបាទកណ្ដាប់ដៃទួរបស់ខឹមឌីម៉ាឡាគុនសឹកបាត់ពិសោធន៍គាត់នៅសង្វៀនស្រុកខ្មែរនេះគឺថាជោគជាំហើយឆ្វេងមកដៃឌីម៉ាឆ្វេងមួយទៀតដល់ឌីម៉ាវាយដោយទំនុកចិត្តវាយដោយចិត្តត្រជាក់មិនឆេវឆាវចិត្តត្រជាក់ឆេវឆាវនេះហើយគឺជាកីឡាវិន័យរបស់កីឡាបាទកីឡាករទោះបីលេងល្អប៉ុណ្ណាក៏ដោយវាយល្អប៉ុណ្ណាក៏ដោយលោកបាទបើសិនជាអត់មានវិន័យនិងសិលធម៌ក៏គេអត់ទទួលស្គាល់ទេអត់ស្បែកជើងមាននៅនឹងមុខកងតបានណាប៉ុន្តែអាចរកសិលធម៌តែបន្តិចយូរណាមិនសប្បាយចិត្តដោះអាវចោលឬក៏ដោះខោចោលឬក៏បោះកង់ចោលហ្នឹងហើយតែចាហេតុទៅឲ្យគេថាមានកំហុសហ្នឹងហើយបាទជាការពិតកីឡាណាក៏ដូចកីឡាណាដែរទឹកទី1ឥឡូវចាប់ទឹកទី2សូមបញ្ជាក់ថាភោជនីយដ្ឋាន Spark and Wonder មានទីតាំងធំទូលាយរៀបចំពិធីគូកំណើតជប់លៀងពិធីផ្សេងពោពេញទៅដោយភាពសប្បាយរីករាយមានការបញ្ចូលតម្លៃ 50% សម្រាប់គ្រប់មុខម្ហូបហើយអ្នកស្រាបៀរចាប់ពីម៉ោង 10 យប់តទៅមានបន្ថែមនៅរសជាតិម្ហូបដ៏ឆ្ងាញ់ប្លែកហើយមានផ្ទាំងទស្សនីយភាពការសម្ដែងស្រីពីតារាល្បីរបស់កម្ពុជានិងថៃរៀងរាល់ថ្ងៃជូនលោកអ្នកទស្សនាទល់មុខនឹងស្ថានទូតចិនភោជនីយដ្ឋាន Spark and Wonder មានទីតាំងធំទូលាយចតយានយន្តដ៏ងាយស្រួលបំផុតជាមោទនភាពនៃទីក្រុងភ្នំពេញឥឡូវនេះចាប់ផ្ដើមគូមិត្តភាពអន្តរជាតិខឹមឌីម៉ាអ្នកប្រដាល់មកពីខេត្តបន្ទាយមានជ័យអ្នកបន្ទាយមានជ័យបាយល្អណាបាទខឹមឌីម៉ាអោបខ្លាខូនសឹករួញជ័យហើយមិនអីទេតែយ៉ាងណាក៏ដោយទឹកប្រាក់$6,000សរុបព្រឹត្តិការណ៍$10,000របស់ខារ៉ាបាវមិនទាន់មកចាប់នៅឡើយទេចប់ទេហើយ$10,000បានទៅលើអ្នកណាទេបើបានតែអ្នកវាយ8,000នេះដល់2,000អ្នកថារបស់2អ្នក1,000ល្មមគ្រប់បងជឿអត់មានខ្លាមករៀលទេនិយាយទេក្លាប់មែនអរេតកំនេះមក What way
นะចូលរៀនទាត់ជើងស្ដាំរបស់ខ្លាខូនអូយគាត់ដាក់តែមិនได้ល្អមែនទេមិនได้ទេអានេះគេហៅថា Khmer Boxing Traditional Friendship Cambodia and Thailand the red is Cambodia the blue is Thailand ខ្លាខូនសឹកនេះអ្នកបណ្ដាលមកពីខនแก่นគាត់សឹកដាក់ចូលគាត់សឹកនេះវាយស្មាជាមួយមើលសភាណាមិនធម្មតាទេតែមកកលោបាក់ខំនេះមកបាក់នេះអើយមិនមែនត្រីតកាយចំហុយដាក់ទឹកស៊ីទេពួយពួកនេះគេហៅអ្នកបណ្ដាលល្បិចហើយគាត់សឹកដាក់ស្ដាំបន្តទៀតទាត់ជើងស្ដាំរបស់ខ្លាខូនសឹកឆ្វេងកណ្ដាប់ដៃកាយរបស់ខំនេះមកគីឡូដៃឆ្វេងរបស់ខំនេះមកដល់រៀតវត្តស្ដាំរបស់ខូនសឹកចាគ្រាខូនសឹកវាយមិនចេញដល់ទៀតស្ដាំកណ្ដាប់ដៃខូនសឹកអោបគ្រាគឺមិនខំនេះមកឬក៏ខូនសឹកមានអនុភាពអញ្ញាកណ្ដាប់បាយចេញអនុញ្ញាតជូនរូបភាពទៅនាយទាហានរោងកុលទាហានកងកម្លាំងប្រដាប់អាវុធទាំងអស់នៅឯតំបន់ច្រកព្រំដែនកម្ពុជាបាទពិសេសបញ្ញាជូនទីបញ្ជាការដ្ឋានអង្គរៈប្រចាំនៅទីប្រាសាទព្រះវិហារអាដាមសនីឋានតារីកំពុងទស្សនាជាមួយបងប្អូនយើងនៅច្រកប្រាសាទព្រះវិហារនោះអូនេះទៅណាទេមិនភ្លៀងមកនេះហើយចាប់ទី2ចាប់ទឹកហើយសម្រាប់ជួយដល់សុខភាពណាបាទស័ក្តិសមណាស់សម្រាប់ពុកម៉ែបងប្អូនលោកយាយលោកតានេះដាក់ទឹកត្រជាកម្មមានដល់កំប៉ុងយើងដឹងហើយទឹកបត់ត្រជាកម្មថ្លៃមែនទេបាទហើយវាជួយទៅដល់ប្រព័ន្ធកោសិកាស្លាមរបស់យើងនេះដើម្បីធ្វើការជួសជុលដើម្បីធ្វើការឲ្យរាងកាយរបស់យើងមានសុខភាពមាំមួនហើយមានរង្វាន់ពី500រៀលដល់1លានរៀលមកតងណាត្រី100គ្រឿងទឹកត្រជាកម្មមាន10កំប៉ុងចាប់ដើមការប្រកួតតទៀតខំនេះមកគោលក្រហមខ្លាខូនសឹកគៀវទីនរិទ្ធដឹកនាំការប្រកួតបាទរូបភាពនេះមិនមែនមើលតែកម្ពុជាទេតែតាមប្រព័ន្ធអ៊ីនធឺណិត YouTube ក៏បាន live ទៅកាន់ពិភពលោកហើយបាទមិនធម្មតាទេបងប្អូនបើនៅក្នុង Facebook page មួយចំនួនក៏បាន live ដែរបាទកំពុង live Facebook page ដែរអា Facebook page នេះវាចំណេញអ្នកត្រង់ live ទៅអ្នកឲ្យមិនបើកមើលក៏វា load ប្រាប់ថាឲ្យតែ online ណាបាទគេ live ហើយប្រាប់យើងទៀតមើលទៅបាទមើលអីដែរសម័យបច្ចេកវិទ្យាលោកវុឌ្ឍបាទបើខ្មោចក៏មិនសូវបានណាឲ្យតែដឹងអត្តរ account គេបាទឆាតបាទក៏មិនសូវបានដែរបាយតរៀតចូលនិយាយតចរោដៃឆ្វេងមួយទៀតកំទីមកប្រយ័ត្នប្រយែងដែរទៅពីថាកីឡាករសឹកនេះក៏ស្មើនឹងមើលសភាណាបាទមិនលេងសអីឆ្វេងអានេះចរោដើរត្រង់ធាក់ស្ដាំរបស់ខូនសឹកគាត់ជួយខូនសឹកកណ្ដាប់ដៃកំទីមកអោបជាប់គួរសិតបោដោយក៏វាទួអាយ៉ាមានអត់ឲ្យបោកទេហាមពុកเอาไว้មិនមែនមកបោកទេមិនមកបោកទេបាទនេះកម្មវិធីបដាលមិនមែនកម្មវិធីចំបាប់ទេបាទមិនមែនច្បាប់មេកលកាសទេបាទលើកជើងជង្គង់50អ្វីកូនសឹកនេះគេមួយទាត់ជើងជួយកូនសឹកដល់អូខំនេះមកនេះគេបងក្បាលពោះក្បាលណាបាទគាត់បែកមួយល្អណាស់ពុកមួយទៀតគាត់ជួយរបស់កូនសឹកជួយណាសងវិញចលោសាគ្រីទៅហើយយ៉ាហើយដាក់ដៃជួយរបស់កូនសឹកហុកកាយស្ដាប់កូនសឹករំនេះមកបត់ជាប់វាយដាច់សក់កបយឡើយដួលទៅមកស្រួលបែកពួរញ៉ាកណ្ដាលហើយបែកពួរញ៉ាកណ្ដាលចេះលោកធីមហ្នឹងទៅលោកមកសខលវិញអូទូបាត់ហើយគុំគាត់សឹកដាក់ចូលជួយគាត់កាយល្អណាស់អូយបាទពីនេះល្អដូចគ្នាល្អដូចការតបែកត្រីកំពុងតែរីកនៅឯភ្នំព្រៃព្រះវិហារមណ្ឌលគិរីយើងបងប្អូនយើងអូនសិតលាក់ដៃចូលនេះសិនគាត់ជើងស្ដាប់មួយបន្លែទៅខ្ញុំនេះមកជួយទៅអូយចាប់ទឹកទី3កម្ពុជាថៃ4តា4ទឹកទី4បាទខ្ញុំឃើញរងហ្វងបែបដឹងទេនេះខ្ញុំបដៃមួយមកបងខ្ញុំដាក់តកប្រាសាយបាទ
เอาไปทำในการปฏิบัติยืนคือจะนำโดยทำไมการจูปีร้านในรูปมนต์เดิมน้องมันในสะพานอภิธรรมทีมซ้ำเชียงตับมุกระไดลดอลในดำไลมอดทำไมระบอลลูกเนี้ยในแต่รังความหล่อช่วยยังชีบาเรียที่ทำไมบำบัดการเสือทำไมกัดบรรทอยกับนอกกระเป๋าแต่ทราบการไปทราบอะไรช่วยกาแฟท้ายนั่งบำบัดกลั่นมอดทำไมทำไมหมอโซ่สระสลายจะได้กับเล็กน้ำโดยทำไมการจูปีแต่สนามต่อตีดอาเมคำดีมาคลาคนศึกนี่ก็ได้สู้เหมือนเดิมกลาก็ได้นึ่งเดินนั่งเนี่ยเธอมันดังมันดังว่าน่าเลยกลาก็ไทยแล้วแจ็คไก่ใจได้กลาก็ขมายได้ใจได้ซ้ำอ่ะมันประมาณไงนังเบาตีน้องปะจารโมมาเจิงจำมุกคลาคนศึกคือมุกจูเลยสาวต่อตีดคลาคนศึกมุกโคเขียวแทสน้ำมวยดีมากหอมตบก้าวมือเจิงอัดเตยตบช่วยมือเตียงอัดเตยดีดคลาคนศึกดีดดีมาจองสะมาระบบเนื้อว่าจะเป่าสะกันนั้นมาเจิงสนามระบบดีมาดีว่าดีนั่งใครกันท่าละจะไปมังเมาลอกมาโอ้ยไก่จะกงตัวเองคลาคลาไว้ไปไกล no โอเคต่อตีดคลาคนศึกดาโจจะกงช่วยอามาใหญ่ดาโจคลาคนศึกก็จะไปดาโจตัวเชิงช่วยมาได้ช่วยดีมาชนะใกล้ช่วยอามาใหญ่ตัวอะไรลูกกัญญากระดาจับมาโอ้ลูกกัญญากระดาทีนั้นยังไงนี่เจนปีนี้ได้กับเต้าเตะหายมาตากายมาละอะไรตัวช่วยมันเจอไอ้ยาแตะชมมามันไม่เนี่ยลูกทีนั้นพัดเอาก็เลยเศร้านาโจช่วยเก่งไอ้ยาดูขนุนไอ้จมหัวมาสบายยัยสนามอะไรนาโจสนามมวยตีช่วยซองคลาคนศึกจะรอเจียงสนามคลาคนศึกดาวโจไก่ช่วยระบาดดีมาเอาต่อคลาคนศึกปีนี้ฮาบาริจามินไทยปีปฏิการสำนักการไววาเกย์ไปเลยเชื่อมันดังอันนี้การกีฬาประกาศเชียร์เมตาบอลรางวัลทุนไอ้เนี่ยลงบุญจับตักที่บุญอันตรจีดกัมพูชีจีมวยนังไทยตักตีปรามได้เจียดตักได้ปลอดสมกับเพลงเพชรจักรเปิดกำลังคาราบายเจียเพชรจักรเปิดกำลังแต่มวยก็สมบูรณ์จะได้วิตามินเบดับปีนังเบปรับมวยมันสร้างเกียรติสมบังบานอย่างฉับระหะบางบอลเพลย์ง่ายนี่ฮอตออกกำลังอ่านสิเปิดจรานปราคู่กบาลเกิดจรานรอบลุยจรานรอบมันออกรอบลุยจรานชื่อกบาลแล้วนะบ้าหรือก็เล่นกีฬาเจงทำมาโปรจรานเนี่ยเคยดับเพชรจักรเปิดกำลังคาราบาวแต่มวยก็แต่เดินในกำลังดักลังคลาเปลี่ยมเมียนบอลมาโตปรามโรยเครื่องลุยสดมวยเลียนบอลคาราบาวเนี่ยต่อสู้ดาจ้าต่อเดียดแต่ที่ปรามได้ใช่โอ้ยนี่กี่หาได้ไปสำหรับคู่ประกวดไหมนะมวยสลับกันทีเดียวเราหนักช่วยระบาดคนสักจะที่ปรามมาด้วยอันนี้มากระดังในพนมไปเลยแม่มากระดังในไปละนูนมากระดังในไปละนัดกาดาได้เชิงอ่ะการปีมาไพ่ชนะมนต์ดับรามชนะมนต์รอบจุดพรมันตามประตูนะมาแต่ละน้ำมอนสคริปต์กลายเป็นน้ำมอนเกลากลายเป็นน้ำมอนเศรษฐกิจกลายเป็นน้ำมอนตำแหน่งตำแหน่งอันตรายมากรบยางหนึ่งโคสักเทียสนามไอ้ยากระดาสมทีนั้นโอ้ระเบิดทำไมเลี้ยงตะคอยากระดาโอ้เลี้ยงตะคอยเธอจะมาทำไทยเลี้ยงตะคอยจะมาทำไทยทำไมน้องมันเดินสกปรกบ้าผมเล่นได้กลายกันไม่รู้ไอ้ยาโคตรสนาโจลแต่คนสมัยฮาบาริจิมันสบายกันนะไวแต่บางอ่ะเคยนะไวระบบทำไมเคยชูทำไมเอาทำเธอโดนคำนี้มาเรียบแล้วไวมันดอเรียดเนี่ยบรรดาคนสักละสามมวยชันวัดชื่อกระดาษเอาไว้ช่วยคำนี้มายังไม่ได้หรอหลุดสิเนี่ย
ดับได้បាទលោកគ្រូថៃអ៊ូនៅអាក្រុងប៉ោយប៉ែតកបទស្សនាលោកគ្រូថៃអ៊ូបាទពេញចិត្តណាកម្មវិធីបណ្ដាលោកគ្រូថៃអ៊ូហើយបងនគរបាលអាតោប្រវេសនគរបាលអាតោប្រវេសច្រកប៉ោយប៉ែតបងទស្សនាហើយប្រយ័ត្នវាយតារាខូនណាបងងើបឡើងមិនអីទេថាមិនជាអ្វីខ្ញុំនេះមកដល់ចូលទៀតខូនសឹកឡើងមិនចង្គង់ឆ្វេងអាយយយបំបាយទៀតទាស់ជើងពីនរដ្ឋការធ្ងន់ហើយថ្ងៃនេះខូនសឹកដាក់ចូលវ៉ៃបាត់ហើយឆ្វេងខ្ញុំនេះមកចាប់បែកខ្នងចង្គង់អត់ឡាអត់ទាន់ចាប់បំបាយសិនបាយទីសិនបើថាសុំឲ្យតែអ្នកទស្សនាថាខ្លាចជាអ្នកទស្សនាបានហើយបាទកុំធ្វើអ្វីឲ្យលើសហើយអ្នកកាត់ក្តីសូមត្រឹមខ្លួនធ្វើជាអ្នកកាត់ក្តីទៅបានហើយបាទអ្នកបណ្ដាលសូមធ្វើខ្លួនឯងជាអ្នកបណ្ដាលទៅបានហើយបាទរាល់កិច្ចភាពមិនប្រក្រតីអីទុកឲ្យអ្នកជំនាញមួយជាអ្នកដោះស្រាយបញ្ហាជូនបាទអានេះគេហៅថាសិលធម៌របស់កីឡាករណាបាទยังไม่ได้ย้ำเลยแต่พอเดินพร้อมหนึ่งคิวนะได้ไม่ได้ใช้เลยที่นี่รัฐประมูลเลยแต่พอโชว์มากราบไปแต่สำหรับไปนอนมุกที่นี่อะไรแล้วคำนี้มาด้วยก็คอนกันจะมาเหมือนดีเจว่าจับเลยโลนะไปเจอเลยแต่พอไอ้กระชันเลยរងចាំតិចសិនគាត់ដល់កងចេញបាទកងនោះសុយមិនធម្មតាទេណាខ្ញុំសូមអនុញ្ញាតប្រកាសលទ្ធផលជាផ្លូវការជូនបង្គោលខៀវកីឡាករទទួលជ័យជំនះលើកីឡាករបង្គោលក្រហមដោយពិន្ទុបាទសាលាខូនសឹក